ជំរាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ខ្ញុំបាទសុតផូនជាគ្រូគណិតវិទ្យាមកពីវិទ្យាល័យចំណេះដឹងទូទៅនៅបច្ចេកទេសដីជួសសែនកោះកុងខេត្តកោះកុងថ្ងៃនេះខ្ញុំនឹងធ្វើការបង្រៀនអំពីការប្រើប្រាស់ app Photomath ដើម្បីគណនាដំឡែករបស់ Logarit ដែលមាននៅក្នុងជំពូកទី2មេរៀនទី2អនុគមន៍ Logarit ចឹងដើម្បីគ្នានតម្លៃលូគ្រិតបានសូមចូលទៅក្នុង app Photomat នេះទាំងអស់គ្នាមកនៅក្នុង app Photomat មានពីជម្រើសជម្រើសទី1យើងប្រើប៊ូតុងពកក្រហមនេះជម្រើសទី2ប្រើប៊ូតុងពសប៊ូតុងពកក្រហមគឺយើងប្រើសម្រាប់ scan រកចម្លើយនិងប៊ូតុងពសយើងសម្រាប់បញ្ចូលអនុគមរកចម្លើយ ឬតម្លៃលេខរកចំឡាយអញ្ចឹងជំរើសទី1សូមចូលទៅក្នុងប៊ូតុង scan រកចំឡាយអញ្ចឹងយើងត្រូវប្រកាសថាយើងមានអនុគមលោការីតឬក៏តម្លៃលោការីតដែលយើងត្រូវ scan អញ្ចឹងយើងមានតម្លៃលោការីតហើយយើងសូម scan មកនេះតម្លៃលោការីតរបស់យើងអញ្ចឹងយើង scan តម្លៃលោការីតនោះមកយើងដាក់ឲ្យចំប្រອບ scan ហើយយើងធ្វើការ scan ចុចលើប៊ូតុងបពណ៌ក្រហម ប <cðús> <t currently> ាទនេះជាតម្លៃលោការីតរបស់យើងនេះអញ្ចឹងតម្លៃលោការីតរបស់យើងឃើញនេះគឺលោគោល2 64ហ្នឹងគឺស្មើជាមួយនៅ6បាទហើយបើយើងចង់បានជំនាញនៃការស្រាយយើងចុចលើប៊ូតុងពណ៌ក្រហមទៅឬសង្កេតមើលវាថាគេសារយ៉ាងដូចបន្តិចនេះជារបៀបស្រាយបាទដូចគ្នាដែរប្រសិនបានលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ចង់ scan អនុគមលោការីតដដែលសូមត្រឡប់ក្រោយឲ្យអស់មក ហើយត្រឡប់រហូតទៅដល់ប៊ូតុង scan បាទនេះហើយយើងទៅ scan មួយទៀតមកបាទអញ្ចឹងលោកគោល3នៃ243គឺស្មើជាមួយនឹង5ចម្លើយរបស់វាហើយបើយើងចង់បានបង្ហាញអំពីការស្រ ாய் យើងចុចលើប៊ូតុងប៉ក្រហមបាទនេះជារបៀបស្រ ாய் របស់យើង ហើយបើយើងចង់បានស្រាយកាន់តែច្បាស់ទៀតយើងចុចលើប៊ូតុងពណ៌ក្រហមគឺពលលិតនៃការស្រាយហើយយើងចុចលើសញ្ញាព្រួញចុះក្រោមនេះនេះជារបៀបនៃការស្រាយរបស់យើងមួយទៀតបាទដូច្នេះដែរឥឡូវយើងចង់បញ្ចូលតម្លៃលោការីតវិញអញ្ចឹងយើងសូមថយឲ្យអស់មករហូតទៅដល់ មានប៊ូតុង scan ហើយនឹងជម្រើសទី2នោះគឺបញ្ចូលអនុគមលោការីតអញ្ចឹងយើងចុចទៅលើការបញ្ចូលមកហើយបញ្យើងបញ្ចូលអនុគមលោការីតរបស់យើងហ្នឹងគឺតម្លៃលេខរបស់យើងគឺ log base 2នៃ64អញ្ចឹងយើងទៅមើល function របស់យើងនៅកន្លែងនេះបាទចុចកន្លែងហ្នឹងដើម្បីរកអនុគមលោការីតយើងឃើញមានឋានអនុគមលោការីតហើយយើងចុចវាមកគឺមាន logarit base 10បាទយើងនឹងអាចចុច logarit base 10ហើយចាំយើងដូរគោលវាតាមនឹង នេះបាទហើយយើងចុចប៊ូតុងនេះយើងអាចបដូរគោលវាបានអញ្ចឹងយើងអាចបដូរវាទៅជាគោល2សិនមកហើយចាំយើងចុចប៊ូតុងត្រឡប់មកវិញនៅក្នុងវងចក់ចុចលេខ64មកហើយចុចសញ្ញាស្មើក៏បានឥឡូវចម្លើយរបស់វាចេញមកហើយបាទឥឡូវសំដោះគេអត់ចុចសញ្ញាស្មើទេអញ្ចឹងចម្លើយរបស់យើងឃើញ6ដូចមិនដែរហើយប្រសិនបើយើងចង់រកតម្លៃលូការីតថែមទៀតយើងសុំថយអស់មកសិនមកយើងថយវាអស់មក ហើយយើងចុចលើប៊ូតុង calculator ដដែលយើងវាយ logrit របស់យើងមិញចូលទៅគឺ log គោល3នៃ243អញ្ចឹងយើងចុចលើ function fx នេះហើយចុច log គោល10នេះបាទបន្ទាប់មកយើងបដូរគោលវាឲ្យទៅជាគោល3បាទហើយយើងចុចត្រឡប់មកវិញគឺលេខ243ហើយចេញចម្លើយមកហើយបាទអញ្ចឹងយើងចាក់មក play វាចេញនេះ ចំណម្លាយរបស់យើងគឺ5ដូច្នេះដែរយើងអាចពលិទ្ធមើលការស្រាយបញ្ជាបានដោយចុចប៊ូតុងពណ៌ក្រហមវីដេអូរបស់ខ្ញុំបាទមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការទេសនាសូមជម្រាបលា